លនេះសូមសម្រាប់ក៏ញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសគឺក្រុមគ្រួសារនៃសពលោកអខាន់ដែលមានទុក្ខពីតមុនអស់រយៈកាលជាច្រើនថ្ងៃហើយបានប្រែក្លាយនៅសេចក្តីទុក្ខហើយទៅជាសេចក្តីសុខនិងផលប្រឹងធ្វើបុណ្យធ្វើកុសលបាទជឿនតោព្រលឹងវិញ្ញាណខណ្ឌនិងវិញ្ញាណខណ្ឌជាអតីតនៃរាជខានការវត្តរបស់យើងសូមអនុមោទនាត្រៃអរចំពោះបុណ្យកុសលគុណចាស់និងញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាសូមទូលរំលែកនៅសេចក្តីទុក្ខដល់មហាធម៌ទេញពីគ្រប់គ្រួសារអ្នកញោមបងប្អូនសាធិអស់ទទួលចែករំលែកទិសបន្ទសោគ្រប់យ៉ាងដែលបានសាងរួចសំជាយូរយារបស់ហើយរហូតមកដល់ថ្ងៃនេះនេះថ្ងៃអាទិត្យ800ខែមីនាឆ្នាំបងអត្តស័កពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី19ខែកុម្ភៈគ្រិស្តសករាជ2017ជាថ្ងៃបន្ទប់គម្រប7ថ្ងៃនៃយោគអខណ្ឌនៃយោគមកបដរសតបានជាហើយតាមពីម្សិលមិញយើងបានជួបដំណើរគាត់ដែលបានពោជាសពរបស់គាត់រួចរាល់បានសូត្រមួយនៅពេលនេះដល់ប្រពរទេសនាហើយគាត់នេះយើងធ្វើបន្តឆ្លងក្នុងនៃយោគបដរសតជាបនៅកម្មវិធីបងដោយតទៅទីមួយគឺនមស្ការចំពោះគុណប្រតិណត្រៃគុណប្រពុតគុណប្រឆរគុណប្រសំទី2សមាធិនៅនិច្ចសរគឺសាសរ5ទី3ស្រោបាទី4វេចង្ហាន់ប្រគេនដល់ប្រសំទី5ចំណាយនៅព្រះធម៌ទេសនាទី6ព្រះទេសសាលផលបុណ្យជួយទៅដល់ព្រលឹងវិញ្ញាណខណ្ឌនៃយើងអស់ខណ្ឌព្រមទាំងឧបការីជួយរបស់អ្នកយើងគ្រប់គ្រប់គ្នាដែលបានប្រណកាក្រងទៅយូរឆ្នាំក្រោយហើយថ្មីថ្មីនោះស្រីចឹងសូមអ្នកយើងគុតបរិស័ទទាំងអស់ដាក់កាយដាក់វិចារដាក់ចិត្តដើម្បីអរិយគ្រប់នៅក្នុងពិធីបុណ្យព្រះតាថាបានចម្រើនពរខាងដើមគឺផលប្រាំសូត្រនៃព្រះធម៌ត្រាប់នៃព្រះធម៌ពិចារណានៃព្រះធម៌ហើយធ្វើទៀនកសាសាធិរធាហើយបានច្រើនតាមដែលអាចធ្វើទៅបានទើបគាត់ក៏សល់ការមានក៏ជាយល់ពុទ្ធបរិស័ទចាយអាយនៃឯកឫចៃគូដែលកំពុងខាននៅកបការីជួយរបស់យុគផ្សេងៗបានមិនត្រាដែរអាណាចនៃគនរបស់យុគមិនច្រើនគតិជួយដល់គាត់ច្រើនគាត់អាចគ្រប់គ្រងពីយើងហើយគាត់ក៏អាចរួចនៅទីនេះទុកបានបើសពក៏ការសពក៏ទុកអាចរួចទុកទីសពនេះបានគាត់ក៏បានកាត់ទាំងអស់ជាផ្សារបងអរគុណតានីសេចក្ដីក្រោយរៀប
ติเกียวไว้เอาแล้วมันเอาสัพพะสัพพุทธัสสะเอกโมตัสสะติเกียวไว้เอาอรหะเอาสัพพะสัพพุทธัสสะเอกโมตัสสะติเกียวไว้เอาอรหะเอาสัมมาสัมพุทธัสสะยมปะกะระมาสุอภิวันปะตวนกายวิญญาณจัตตาภัยสัพเพนมัสกาจุปูคุณพระพุทธอวิสมาสสุตราภัยบังคุมประทูอวิสมาตรังสุตราภัยบังคุมประสังอวิสมาสระในไกลที่ระสกแคบในแต่ละแห่งហើយបញ្ញាធិបក៏សូមក្រាបថ្វាយបង្គំចំពោះប្រតិរាសមិរៈគ្រប់ព្រះអង្គដែលមានវត្តមានក្នុងថ្ងៃនេះហើយសេចក្តីប្រាថ្នាសូមជម្រាបគួរដល់ញាតិញោមពុទ្ធសាសនាដែលបានតែជួយមកពីទីជាទីឆ្ងាយខ្វល់ខ្វាយរួមរស់នៅក្នុងកម្មវិធីបុណ្យរបស់ញោមពុទ្ធានៅក្នុងពេលនេះដោយសេចក្តីរាប់អានជាទីបំផុតញាតិញោមពុទ្ធបរិស័ទទាំងអស់បានដឹងបានលឺសព្វគ្រប់អស់ទាំងហើយណាចំពោះញោមពុទ្ធខាន់ដែលគាត់បានលាលោកយើងនេះទៅកាន់ប្រលោកគង្គាយតាំងពីថ្ងៃពេញបូរមីថ្ងៃទី6ខែ2ឆ្នាំ2017មកនេះយើងឃើញថាចាប់ពីពេលគាត់ទទួលអតិកម្មទៅរហូតចូលមកដល់ថ្ងៃនេះគុំរស់បងពីរថ្ងៃរបស់ផងគាត់ហើយមានន័យថាទោះបីជាឌូកលឹកវិញ្ញាណថារបស់គាត់ពេលដែលមុនអត់ស្នាប់ទៅក្រែងលោនិមិត្តឃើញនៅអវ័យណាមួយតែទៅចាប់បរិសន្ធិជាសម្បវេសីស័កក្តីនោះក៏ឃើញថាថ្ងៃនេះប្រែក្លាយអំពីជីវិតសត្វអវ័យផ្សេងផ្សេងនោះបានទៅកើតនៅកន្លែងផលបុណ្យដែលខ្លួនបានធ្វើផងដែលពូចៅប្រុសស្រីនិងគ្រួសារសាច់ញាតិទាំងអស់បានធ្វើរហូតដល់ថ្ងៃនេះផងយើងឃើញថាដួងព្រះញាណខាងរបស់គាត់ពិតប្រាកដថាបានទទួលផលទាំងអស់នេះទៅកើតទៅកន្លែងសុខសាន្តហើយបងណាយ៉ាងដូច្នេះហើយដូចជាញាតិញោមពុទ្ធបរិស័ទទាំងអស់បានធ្វើនៅពិធីបុណ្យយើងនេះឃើញថាធ្វើចោលប្រែចោលយ៉ាងហើយនឹងចោលថ្ងៃនោះមកហើយបងណាដោយជាស្មារតីបានបញ្ជាក់ពីលងាចវិញក៏លើកយកអំពីអត្ថន័យនៃការធ្វើនឹងក៏ជាយោបានយល់បានជាជ្រាបច្បាស់ណាស់ដែរហើយពីលងាចវិញមកលើកអំពីជាយោពីសពាក់សឲ្យតែមានមនុស្សស្លាប់ទៅមានស្លាកសពាក់សនឹងខ្ញុំដឹងហើយហើយដល់មួយទៀតមានមនុស្សស្លាប់ហេតុអីបានវាស្លាកមកពាក់មកណាក៏ញាតិញោមបានដឹងពីរឿងវិញខ្លះហើយមួយចំណែកទៀតដែលញាតិញោមបាននិមន្តព្រះសង្ឃទៅសូមបានសកលនៅកន្លែងសពនោះដើម្បីជាប្រយោជន៍អីក៏ញាតិញោមបានដឹងពីរឿងអស់ដែរហើយណាដោយឡែកតែញាតិញោមមិនបានមកទេទ
ើមិនបានដាស់ប៉ុន្តែបើសិនណាអាត្មាលើកយកធម៌ទៅឲ្យសំអាងទៀតហាក់បីដូចជាដដែលដដែលមានយកតែស្អប់ស្ដាប់ហើយនោះក៏អត់ជឿទៀតដែរដូច្នេះនៅក្នុងពេលនេះជាពេលមួយដែលហៅថាបុណ្យតាស្លងជាគម្រប់គួ7ថ្ងៃជូនចំពោះញោមអុកខណ្ឌក៏បានធ្វើការកិរិយាទៅឥឡូវថ្ងៃនេះកូនចៅប្រុសស្រីភរិយាប្រុសស្រីញាតិបានធ្វើបុណ្យវេតាស្លងមុនដើម្បីចាក់អំពីបុណ្យវេតាស្លងមកសូមលើកយកធម៌មួយកន្លែងដែលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសម្រាប់ពិចារណារៀងរៀងខ្លួនដើម្បីឲ្យកើតមាននៅក្នុងខណ្ឌសន្តានរបស់យើងឲ្យបានបុណ្យបានកុសលចឹងធួរដែលយើងត្រូវពិចារណារៀងរៀងខ្លួនគ្រប់គ្រប់គ្នានោះបើសាមាសង្ឃពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកឲ្យឈ្មោះហៅថាភិនហាប់បញ្ញវេកណធោពាក្យថាភិនហាប់បញ្ញវេកណធោប្រែថាធោដែលបព្វជិតដែលញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាពិចារណារឿយរឿយហៅថាអភិនហាប់បញ្ញវេកណធោចឹងអភិនហាប់បញ្ញវេកណធោនេះមាន5ប្រការចឹងធួ5ប្រការហ្នឹងជាមើលញោមតាមតាមស្ដាប់មើលតើអ្វីខ្លះដែលគួរឲ្យយើងយកមកពិចារណាចឹង5ប្រការហ្នឹងទី1ហៅថាចរិយធម្មមហេចរិយអនត្តីតោអាត្មាឯងមានសេចក្តីចាស់ជរាជាធម្មតាមិនអាចខ្លួនបន្លងផុតអំពីសេចក្តីចាស់ជរានោះបានឡើយទី2ជាធិធម្មោមហេជាធិអនត្តីតោអាត្មាឯងមានសេចក្តីឈឺចាប់ជាធម្មតាមិនអាចបន្លងនៅសេចក្តីឈឺចាប់នោះបានឡើយទី3មរណៈធម្មោមហេមរណៈអនត្តីតោអាត្មាឯងមានសេចក្តីប្រោតប្រាសចាករបស់ជាទីស្រឡាញ់ទាំងអស់ព្រោះត្រូវតែទទួលនៅសេចក្តីស្លាប់ព្រោះអាត្មាអញមានសេចក្តីស្លាប់ជាធម្មតាមិនអាចប្រឡងនៅសេចក្តីស្លាប់នោះបានឡើយទី4សាពេមេបយេហេមនីពេហេនាមាភាវោវិនិភាវោអាត្មាអញមានសេចក្តីប្រោតប្រាសចាករបស់ជាទីស្រឡាញ់ទាំងអស់មិនអាចប្រឡងគាត់អំពីសេចក្តីស្រឡាញ់នោះបានឡើយទី5កម្មសកោមហេកម្មទាយេតោកម្មយោនិកម្មពុទ្ធុកម្មបសិសរណោយ៉ាងកម្មអន្តរសាមិអាត្មាអញត្រូវតែមានកម្មជារបស់ខ្លួនមានកម្មជាកំណើតមានកម្មជាថៅពងមានកម្មជាពូជអាត្មាអញធ្វើកម្មល្អទទួលផលល្អធ្វើកម្មអាក្រក់ទទួលផលអាក្រក់ធួរទាំង5ប្រការនេះហើយហៅថាភិនហាប់បញ្ញាវេកណធួរគឺធួរដែលមានញោមពុទ្ធបរិស័ទព្រមទាំងបព្វជិតដែលបួសនៅក្នុងសាសនាពិចារណារឿយរឿយគ្រប់មនុស្សទូទៅទាំងអស់ព្រោះដូចជាបសំលោកបានសូត្រអំពីអ្នកជាបឋមោនិកមសធម្មោនិចាវិយ៉ាងអេកកលាសធម្មោនិចាវិយ៉ាងអេកកលាសធម្មោសាបាសលោកាសសទេវកាសអេសេវធម្មោយតិតាំងអនិច្ចតាយតិតាំងទុក្ខតាយតិតាំងអនត្តតាចឹងធួរនឹងហើយជាធួរសំខាន់នៅលើ3ប្រការនឹងសម្រាប់យើងពិចារណាយតិតាំងអនិច្ចតាធម៌នឹងមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេហើយក៏មិនមែនជាធម៌សម្រាប់អ្នកនិគមតែមួយមួយទេ
ឬនឹងថាជាធัวសម្រាប់មនុស្សសត្វព្រមទាំងទេវតាមានព្រមទាំងអស់គ្រប់រូបបើណាធัวណាដែលមានឈ្មោះថាអនិច្ចតាធัวធัวណាដែលមានឈ្មោះថាទុក្ខតាធัวធัวណាដែលមានឈ្មោះថាអនត្តាធัวសត្វតែធัวសម្រាប់មនុស្សសត្វព្រមទាំងទេវតាមានព្រមទាំងអស់គ្រប់រូបត្រូវតែទទួលធัว3ហ្នឹងបើហើយកាលណាបើយើងត្រូវតែទទួលធัว3ហ្នឹងហើយយើងត្រូវតែពិចារណាធัว5ប្រការដូចជាអាត្មាបញ្ជាក់បាញ់វិញចឹងបងចឹងធัวណាដែលមានឈ្មោះថាទុក្ខតាធัวសភាពជាទុក្ខបងណាកើតមកត្រូវតែទុក្ខធัวណាដែលមានឈ្មោះថាអនិច្ចតាធัวគឺសភាពមិនមែនជារបស់ខ្លួនធัวណាដែលជាអនត្តាធัวទាំងនោះមិនមែនជារបស់ខ្លួនធัวណាដែលជាអនិច្ចតាធัวធัวនោះគឺសភាពមិនទៀងបងណាធัวទាំង3ទាំងធัวណាដែលមានឈ្មោះថាអនិច្ចតាធัวធัวនោះគឺមិនទៀងធัวណាដែលមានឈ្មោះថាទុក្ខតាធัวធัวនោះជាទុក្ខធัวណាដែលមានឈ្មោះថាអនត្តាធัวធัวនោះគឺសភាពមិនមែនជារបស់ខ្លួនណាជាងធัวនឹងហើយជាធัวសម្រាប់មនុស្សសត្វទេវតាមានព្រមទាំងអស់ពិចារណាគ្រប់គ្រប់ហើយកាលណាមកពិចារណាគ្រប់គ្រប់ហើយយើងត្រូវគិតអំពីអពិនថាបច្ចវេគណៈធัวទាំង5ប្រការជាងអពិនថាបច្ចវេគណៈធัวទាំង5ប្រការហ្នឹងស្មើសូមលើកយកនៅមេត្តាទី1មកបច្ច័យចែកជូនញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានទាំងសម្រាប់យកទៅពិចារណាឲ្យកើតមាននៅក្នុងខណ្ឌសតានរៀងខ្លួនមេតិកាធัวទី1ដែលហៅថាចរិយធម្មោមហិចរังអនត្តិតោអាត្មាអញមានសេចក្តីចាស់ជរាជាធម្មតាមិនអាចកន្លងសេចក្តីចាស់ជរានោះបានឡើយចឹងញាតិញោមពុទ្ធយល់ហេតុអីបានជាធัวនឹងពុទ្ធលោកសំដែងមកថាអាត្មាអញមានសេចក្តីចាស់ជរាជាធម្មតាមិនអាចកន្លងសេចក្តីចាស់ជរានោះបានឡើយហេតុអីទៅបានជាចាស់ជរាហើយចាប់ទុកថាជាធម្មតាទៅវិញយោព្រោះថាពុទ្ធជាម្ចាស់នៃយើងដែលព្រះអង្គលោកសំដែងមកថាចាស់ជរាជាធម្មតាហ្នឹងមានន័យថាជាធម្មតារបស់មនុស្សសត្វទេវតាមានព្រមទាំងអស់គ្រប់រូបបងណាចាស់ជរានឹងបានន័យថាជាធម្មតារបស់មនុស្សសត្វព្រមទាំងទេវតាមានព្រមទាំងអស់គ្រប់រូបត្រូវតែទទួលនៅសេចក្តីចាស់ជរានឹងជាធម្មតាមិនកន្លងផុតអំពីសេចក្តីចាស់ជរានេះបានទេបងតែយើងហ៊ានកើតយើងត្រូវតែទទួលនៅចាស់ជរានឹងគ្រប់គ្នាទាំងអស់បងយើងមិនអាចរត់រួចជាផុតពីចាស់ជរានេះបានទេបងអូចាស់ជរានេះមានន័យថាកើតមាននៅក្នុងខណ្ឌសតាយើងហ្នឹង2ប្រការជរាទី1ហៅថាចាស់ជរាដោយកំបាំងភ្នែកចាស់ជរាទី2ចាស់ជរាដោយមិនកំបាំងភ្នែកយើងអ្វីខ្លះដែលញោមមើលទៅឃើញថាចាស់ជរាតែមិនកំបាំងភ្នែកចាស់ជរាតែកំបាំងភ្នែកដូចយើងឈឺពោះយើងជុកចាប់សារពាមកាយអាហ្នឹងហើយជរាតែកំបាំងភ្នែកហើយដល់ជារៀដើមមិនកំបាំងភ្នែកដូចជាសោះស្កូវណាសាច់យើងស្វាត់ជ្រៀងជ្រិតហើយពេញបាក់ហ្នឹងអាហ្នឹងហៅថាជារៀដើមមិនកំបាំងភ្នែកបងណាចឹងមនុស្សយើងតែងតែមានជារៀទាំងពីរប្រការហ្នឹងគ្រប់មនុស្សទាំងអស់គេហៅថាបតិច្ឆន្ទជារៀអបតិច្ឆន្ទជារៀបងណាជារៀដើមមិនកំបាំងភ្នែកជារៀដើមកំបាំងភ្នែកជារៀដើមកំបាំងភ្នែកលោកត្រាណាតែយើងប្រាប់អ្នកដទៃទៅអ្នកដទៃបាទហ្នឹងហើយជារៀនណាតែមិនកំបាំងភ្នែកយើងបាច់ប្រាប់អ្នកដទៃទេតែគេមើលឃើញដូចសក់យើងស្កោតហ្នឹងគេអាចមើលឃើញណាយើងបាច់ប្រាប់គេទេ
ដូចបិញយើងបាក់ហ្នឹងគេអាចមើលឃើញបងណាហើយដូចសាច់យើងស្វាត់ជឿជិតហ្នឹងក៏គេអាចមើលឃើញយ៉ាងហ្នឹងហៅថាជារៀមិនកំបានភ្នែកហើយបើជារៀតែបានភ្នែកដូចជាភ្នែកយើងមើលលេខឃើញមើលលេខច្បាស់ហ្នឹងអាហ្នឹងកំបានភ្នែកដែរដូចយើងជាមឺឈឺក្បាលមុនហ្នឹងក៏វាកំបានភ្នែកគេដែរដល់យើងប្រាប់គេដូចឈឺពោះដូចចុកចាប់សារពាង្គកាយហ្នឹងក៏យើងប្រាប់គេដែរទៅគេដឹងណាជាងមនុស្សយើងកើតឡើងទៅតែជារៀតពីប្រការហ្នឹងគ្រប់សង្កត់គ្រប់មនុស្សទូទៅទាំងអស់ជាធម្មតារបស់មនុស្សសាស្ត្រព្រមទាំងទេវតាមានព្រមនោះគេជាកាលយើងនៅក្មេងស្ដាប់អីឬសូរច្បាស់កលែកដល់ពេលឥឡូវចង់និយាយអីដល់សាជាតិដូចយើងចាមកនិយាយដល់ឲ្យខ្លាំងតិចបើមិនខ្លាំងក៏ស្ដាប់ឮទេបងណាអាហ្នឹងមកពីអីមកពីរោគក្នុងជាតិខ្ញុំឃើញទេបាទអញ្ចឹងក្នុងម្នាក់អំណាចសត្វមានទាំងអស់មានយកណាអាចជាគាត់រត់ឲ្យរួចពីរោគទាំងអស់ទាំងបានទេណាអឺរោគក្នុងវិជ្ជាដល់គៀងរោគកោរោគក្នុងយមោះបាទរោគក្នុងយមោះខ្ញុំណាមានរោគក្នុងយមោះហ៎បាទនិយាយស្បោយអីទាំងអស់ទៅយានហើយអាណរោគក្នុងយមោះយល់ណាណាហើយតោះរោគកោរោគត្រង់កោថ្មីបាទរោគត្រង់កោថ្មីខ្ញុំណាជឿថ្មីហ៎ជឿថាវាចាំសត្វរោគទាំងអស់ញោមមានញាតិយោណាមួយអត់មានរោគទេក្នុងអាទួលខ្លួនម្នាក់ម្នាក់ទៅតែទទួលរោគយ៉ាងតិចក៏តបឡើងទៅដែរប៉ុណ្ណាអានឹងពេញផលហើយបាទចឹងក្នុងន័យហ្នឹងហើយបានជាប្រពុតលោកឲ្យយើងពិចារណាណាថាយើងទាំងអស់គ្នាសុទ្ធតែមានរោគជាធម្មតាมันអាចកន្លងផុតអំពីរោគទាំងបានទេយល់ណាបាទទៅតែពិចារណាចឹងហើយបើយើងពិចារណាឃើញចឹងហើយយើងកុំខ្លាំងបងណាយើងកុំខ្លាំងយើងត្រូវដាក់ចិត្តរបស់ផងរបស់យើងណាឲ្យវាគិតឃើញអំពីផ្លូវធម៌បងណាផ្លូវធម៌ហ្នឹងគឺយើងត្រូវពិចារណាថាអត់មកអីទោះបីជាបណ្ដោយចិត្តឲ្យខ្លាំងយ៉ាងណាក៏គិតបន្តជាមិនរួចអំពីឈឺចាប់នេះបែបនឹងបានដែរចឹងដូច្នេះយើងគួរតែដាក់ចិត្តយើងហ្នឹងឲ្យទន់ល្មមឲ្យមានហៅថាសុជីវធម៌អើយមានសិលធម៌នៅក្នុងខ្លួនបងណាព្រោះថាកាលណាបើយើងដាក់ចិត្តខ្លាំងចិត្តនោះមិនអាចជួយយើងបានទេបងណាបងអាហ្នឹងជាគួរតែយើងត្រូវពិចារណាបងហើយដល់ទី3ហៅថាមរណៈធម្មោមហេមរណៈអនត្តិតោអាត្មាអញមានសេចក្តីស្លាប់ជាធម្មតាមិនអាចកន្លងនូវសេចក្តីស្លាប់ពុំបានទេបងណាបងអាហ្នឹងស្លាប់ក៏ជាធម្មតាបងមនុស្សសត្វទេវតាមានគ្រូណាយល់ណាមិនអាចកន្លងសេចក្តីស្លាប់បានទេយើងទាំងអស់គ្នាណាយើងតាំងហើយយើងចូលហើយណាមនុស្សកើតមកទៅក្នុងលោកមានពីណាមួយជាផុតរលួយនូវសេចក្តីស្លាប់បានទេព្រោះស្លាប់នឹងមានពីរប្រការប្រការទី1គេហៅថាកាលមរណៈប្រការទី2គេហៅថាអកាលមរណៈបងណាស្លាប់នឹងមានពីរហ្នឹងបងកាលមរណៈគឺស្លាប់ទៅតាមកាលអកាលមរណៈស្លាប់ខុសកាលបងណាបងចឹងមនុស្សយើងកើតឡើងក្នុងលោកតែតែស្លាប់តាមកាលតែពីរហ្នឹងកាលមរណៈស្លាប់ទៅតាមកាលហ្នឹងមានន័យថារហូតដល់យើងបានអាយុដល់75ឆ្នាំឡើងទៅអាចគេហៅថាស្លាប់តាមកាលហើយបើយើងស្លាប់ក្រោយពីអាយុ75ឆ្នាំអាចគេហៅថាស្លាប់ខុសកាលណាស្លាប់ខុសកាលនៃពុទ្ធបាទក៏ប៉ុន្តែក្នុងន័យមួយទៀតថាបើបុគ្គលណាស្លាប់ទៅដោយតៃហោងណាស្លាប់ដោយផ្លាក់ពីលើផ្ទះដោយកំបីវត្តដោយគ្រោះថ្នាក់សរាចរអានោះគឺជាវិចារទុកថាស្លាប់ក៏កាលដែរបើណាស្លាប់ក៏កាលដែរប៉ុន្តែបើតាមគ្រឹះស្ដីនៃពុទ្ធថាឲ្យតែបុគ្គលណាស្លាប់ទៅតាមអាយុច្រើនតែចាប់ពី75ឆ្នាំឡើងទៅអានោះគេហៅថាតាមកាលបើណាចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់មេត្តា
ជ្រាបចឹងបងចឹងសេចក្តីស្លាប់នេះនៅគ្រប់ពេលគ្រប់វេលាទាំងអស់ចំពោះមនុស្សសាស្ត្របងគ្រប់វិនាទីទាំងអស់មនុស្សយើងកាលណាបកើតហើយសេចក្តីស្លាប់ហ្នឹងគឺមិននៅទីណាឆ្ងាយពីខ្លួនប្រាណយើងទេគឺនៅជាប់តែខ្លួនខ្លួនយើងហ្នឹងណាចឹងដូច្នេះយើងគួរតែពិចារណាពីសេចក្តីស្លាប់ហ្នឹងគ្រប់ពេលគ្រប់វេលាទាំងអស់អតីតហើយដូចពេលនេះពេលយកអខានណាដល់ពេលក្រោយមកមិនដឹងទៅពេលយកណាមួយទៀតទេណាអញ្ចឹងយ៉ាងណាមិញការកើតឡើងទៅតែទទួលនៅសេចក្តីស្លាប់គ្រប់គ្រប់គ្នាទូទៅទាំងអស់អញ្ចឹងយើងត្រូវពិចារណាបែបហ្នឹងទើបយើងអាចធ្វើឲ្យចិត្តយើងអាចបង្កើតនៅហៅថាសេចក្តីល្អបានតែបើយើងមិនពិចារណាដោយធម៌ទាំងអស់ហ្នឹងទេចិត្តរបស់ផលរបស់យើងនៅតែប្រកាន់លោភៈទោសៈមោហៈហ្នឹងធ្វើឲ្យចិត្តយើងហ្នឹងកាន់តែខឹងកាន់តែចង់បានកាន់តែបទុស្រ័យកាន់តែវង្វេងទៅអាហ្នឹងនាំឲ្យយើងធ្វើអំពើអាក្រក់សពគ្រប់បែបយ៉ាងមិនអាចរស់នៅសេចក្តីសុខមកដល់ខ្លួនបានទេអញ្ចឹងលោកតាណាដែលយើងពិចារណាធម៌បែបហ្នឹងទៅរស់នៅសេចក្តីសុខចំពោះខ្លួនឯងបានអានទី3ដល់ទី4សាបេហេមេវាយហេមានពេហេមានមានភាវោវិមានភាវោណាអាត្មាឯងមានសេចក្តីប្រោតប្រាសចាររបស់ជាទីស្រឡាញ់ទាំងអស់មិនអាចប្រឡងខ្លួននោះសេចក្តីស្រឡាញ់ទាំងអស់នោះបានទេអញ្ចឹងយ៉ាងណាមិញពេលដែលអ្វីយើងកំពុងតែស្រឡាញ់គ្រប់គ្នាទូទៅទាំងអស់ហ្នឹងកាលណាបើស្លាប់ទៅហើយប្រោតប្រាសចាររបស់ជាទីស្រឡាញ់ទាំងអស់ហ្នឹងហើយមិនអាចចង់បានរបស់អ្វីមួយដែលយើងយកទៅបានទេណាដូចជាឆ្លាញ់កូនឆ្លាញ់ចៅឆ្លាញ់ផ្ទះទៀងប្រាក់កែវកងពីទូសូរកាទាំងអស់ហ្នឹងគឺរបស់ហ្នឹងយកទៅបានទេខ្ញុំណាយកទៅបានទេអ្វីដែលឆ្លាញ់បំផុតគឺយកទៅបានទាំងអស់បងអញ្ចឹងអ្វីអ្វីទាំងអស់ហ្នឹងគឺប្រោតប្រាសចាស់អស់រីអត់មានយកអីទៅបានទេយើងត្រូវពិចារណាចឹងថាអ្វីដែលយើងខំប្រឹងតាំងពីតូចខ្លួនស្មាចេះតាំងមានគូស្វាមីភរិយាគ្នាជាប្តីប្រពន្ធមកពេលណាខំប្រឹងប្រែងចាប់ចែងធ្វើកិច្ចការងារលំបាកលំបិនរកពេលឈប់ពេលសម្រាកឃើញដើម្បីចង់មានចង់បានរបស់គេបងខ្លួនចឹងទៅដល់ពេលយើងស្លាប់ទៅគ្មានយករបស់អីទៅបានទេចឹងយើងត្រូវប្រន្ទារបស់ជាទីស្រឡាញ់ទាំងអស់នឹងអត់មានយកអីទៅបានតតែតបងហើយដល់អត់មានយកអីទៅបានតស្លាប់ចឹងទៅក៏មានធัวទី5មួយទៀតសម្រាប់យើងពិចារណាគេហៅថាកម្មសកលមហេកម្មទាយាតោកម្មយោនេះកម្មផលទុកម្មបដិសរណោយ៉ាងកម្មករសាភិអាត្មាអញមានកម្មជារបស់ខ្លួនអាត្មាអញមានកម្មជាកំណើតអាត្មាអញមានកម្មជាថៅពងអាត្មាអញមានកម្មជាមរតកណាកាយវិជាចិត្តល្អហើយញាតិញោមស្លាប់ទៅទៅកម្មទីកន្លែងដ៏ល្អតែបើញាតិញោមធ្វើនៅអំពើអាក្រក់តាមផ្លូវកាយផ្លូវវិជាញាតិញោមស្លាប់ទៅទៅទទួលផលអាក្រក់បងណាចឹងការដែលញាតិញោមធ្វើតាមផ្លូវកាយអាក្រក់ហ្នឹងញាតិញោមកំពុងតែស្រឡាញ់អំពីការធ្វើហ្នឹងញាតិញោមមើលទៅឃើញថាអំពើហ្នឹងជាតែជាអំពើល្អអំពើហ្នឹងចេះតែជាអំពើមិនជាបាបអីទេតែពេលដែលញាតិញោមធ្វើទៅអំពើហ្នឹងវាបន្តចេញមុខមកឲ្យញោមញោមចេះតែសុបាយចិត្តថាអំពើដែលញោមធ្វើអាក្រក់មកហ្នឹងញោមចេះតែយល់ឃើញថាល្អហើយដល់ចឹងញោមចេះតែធ្វើទៅនាំឲ្យញោមទទួលបានហ្នឹងកាន់តែធន់ឡើងញោមណាធន់ឡើងចឹងដូចញោមធ្លាប់បានដឹងហើយដូចជាមនុស្សយើងទូទៅទាំងអស់នៅក្នុងលោកយើងហ្នឹងឯងច្រើនញាតិញោមមួយចំនួនអាយចូលខុសអំពីការធ្វើនៅអំពើអាក្រក់ហ្នឹងអត់តែធ្វើអាក្រក់ណាចេះតែធ្វើល្អល្អហើយយើងក៏ចេះតែនាំគ្នាធ្វើដល់នាំគ្នាធ្វើដល់ទីប្រផុតត្រូវតែទទួលទុកដល់ទទួលទុកគួរពេលតែម្ដងយល់ណាអាហ្នឹងញាតិញោមខ្លះមានការស្ដាយក៏អញ្ចឹងបាទ
តើបើយើងយកខ្លះមានការពិចារណាឲ្យដិតដល់មុននឹងពេលញាតិញោមតាមទៅនឹងបានធ្វើល្អសោះគ្រប់បែបយ៉ាងមិនស្ដាយទេតែដល់ញាតិញោមបានធ្វើល្អពេលដែលខ្លួនស្លាប់ទៅអានឹងមានន័យថាស្ដាយក្រោយហើយយល់ណាបាទមកមូលហេតុអីមូលហេតុញាតិញោមធ្វើអាក្រក់ទៅអត់ដែលធ្វើអាក្រក់បានញាតិញោមចូលចិត្តតែធ្វើអាក្រក់បាទហើយចឹងការដែលធ្វើអាក្រក់នាំឲ្យយើងចិត្តតែធ្វើអាក្រក់ដោយការរឿងពីសម័យដែលបសាមាសាពុទ្ធជាម្ចាស់នៃយើងគង់ទៅក៏មានចឹងដែរយល់ណាមានតាបោះតាបោះពូជាច្រើនអង្គច្រើនពេកចឹងទៅក៏លោកបានផ្លាស់ពីលំនៅហ្នឹងបានមកកសាលនៅអូសៀននៃប្រជាបាទទៅជិតអូសៀននៃប្រជាចឹងពេលនោះក៏លោកបានមកចម្រើនធัวនៅទីកន្លែងជិតអូសៀននៃប្រជាហ្នឹងចឹងទៅចឹងមានអ្នកបម្រើម្នាក់ក៏មកតាមបម្រើតាបោះហ្នឹងដែរបាទដល់មកចម្រើនធัวនៅកន្លែងជិតអូសៀនប្រជាហ្នឹងចឹងទៅស្ដាប់តែប្រជាហ្នឹងខឹងខាងស្ត្រីម្នាក់ដែលធ្វើការនឹងបិញចិត្តក៏ដេញស្ត្រីនឹងចេញពីការងារហ្នឹងជួយឲ្យធ្វើការងារហ្នឹងចឹងទៅបងណាដល់ដេញស្ត្រីនឹងចេញពីការងារហ្នឹងចឹងទៅស្ត្រីអស់ការងារធ្វើក៏ខឹងបានដើរមកកន្លែងឧសៀនកន្លែងតាបោះចម្រើនធัวហ្នឹងមកដល់ឃើញតាបោះកំពុងតែអង្គុយចម្រើនធัวគេនេះក៏ខឹងបិញក៏ឃើញតាបោះកំពុងតែអង្គុយចម្រើនធัวគឺស្ងៀមស្ងប់ស្ងៀមស្ងប់ចឹងទៅក៏ខឹងក៏កំោលកើតមានក្នុងខ្លួនក៏ស្ដោះទឹកមាត់ក៏ខ្វាច់បាក់លើប្រកែតាបោះហ្នឹងទៅបងណាតែឡើយប្រជាក៏មានចិត្តចង់ហៅឲ្យធ្វើការវិញបាទអញ្ចឹងពេលនោះក៏សួរបរិសនិងស្ត្រីនឹងថាមើលតែឯងទៅពីនេះហេតុអីបានយើងទិញតែឯងចេះហើយហៅតែឯងឲ្យមកធ្វើការវិញហ្នឹងតើនឹងឯងហើយនឹងតែឯងទៅហ្នឹងបានធ្វើអីខ្លះបានឲ្យយើងមានចិត្តស្រឡាញ់តែឯងឲ្យមកធ្វើការវិញអញ្ចឹងពេលនោះអ្នកទៅពីនេះក៏បានឆ្លើយថាទេពេលដែលប្រជាទិញទៅអត់មានបានធ្វើបុណ្យអីណាល្អទេក៏ទៅស្ដោះសម្បត្តិដាក់តែបោះហ្នឹងតោះស្ដោះតែចឹងទៅបាទព្រះអង្គជួលចិត្តឲ្យមកធ្វើការងារនឹងវិញរីជាឬសូចឹងក៏មកចាត់ចែងឲ្យពួកតាហានពួកអីនឹងទៅស្បាំងក៏បានតែពួកតាហាននឹងថាអោឥឡូវអ្នកទាំងអស់គ្នាមុននឹងទៅស្បាំងណាតាហានប្រមាណជា 20,000 អ្នកហ្នឹងមុននឹងទៅស្បាំងនាំគ្នាទៅស្ដោះទៅផ្កដាក់មកខ្វាញ់លើប្រកែតែបោះនឹងគ្រប់គ្រប់គ្នាទៅហើយកាលណាទៅស្បាំងហ្នឹងនឹងអាចឈ្នះហើយសង្គ្រាមតាមបាបណាស់គ្មានពីណាបាញ់ក្រៅទេចឹងទៅនោះតាហាន 20,000 អ្នកជាងហ្នឹងយកតោះស្ដោះទៅផ្កដាក់ប្រកែតែបោះទាំងគ្រប់គ្នាទាំងអស់ញោមដោះដាក់ប្រកែលោកកពុះចម្រើនធัวចឹងពេលនោះយើងយកពុទ្ធបរិស័ទទាំងឡាយជាពីពួកលាហានក៏នាំគ្នាទៅស្បាំងដល់ទៅស្បាំងចឹងទៅទៅឆ្នះពួកសត្រូវហ្នឹងបងណាពួកសត្រូវបាញ់មកអត់ត្រូវអត់អីទេបងអត់ត្រូវអត់អីទេវល់ត្រឡប់មកវិញបងណាក៏វល់ត្រឡប់មកវិញហ្នឹងក៏សុខាយចិត្តអ៊ូអគ្រប់គ្រប់គ្នាតើអ៊ូអគ្រប់គ្រប់គ្នាចឹងទៅត្រីកាអី2 3ថ្ងៃក្រោយមកទេវតាលោកឋានសួគ៌ហ្នឹងក៏បានស្រីពីលើមេហោតែឥឡូវនេះអ្នកទាំងអស់គ្នាបើអ្នកណាមានចិត្តល្អបំរើមេត្តាហើយនឹងធ្វើបុណ្យសូមអ្នកអង្គនាំគ្នាចេញពីនគរឲ្យផុតអស់ទៅនៅ2 3ថ្ងៃទៀតត្រូវតែនគរហ្នឹងចេះតិចទីអស់ហើយព្រោះថានៅក្នុងនគរនេះសុទ្ធតែមនុស្សធ្វើបាបកម្មធ្ងន់ណាស់ឥឡូវបើអ្នកណាធ្វើបុណ្យសូមជួយត្រួតចេញឲ្យអស់បើអ្នកណាធ្វើបាបអានោះឲ្យគេទៅចុះហើយក៏មានបរិសុទ្ធម្នាក់ដែលជាអ្នកបំរើមេត្តាបិតាហើយជាអ្នកជឿបុណ្យក៏ភៀសខ្លួនចេញពីនគរហ្នឹងទៅស្រាប់តែ2ថ្ងៃក្រោយមកខ្ញុំបានឃ្លៀមណាឃ្លៀមហ្នឹងសិតដល់លើកលើមកឆេះតកួឆេះវាំងឆេះមកឧប
្នាដែលធ្វើបាបកម្មទៅបាបណាវិញៀងចាក់ចាយងប់អស់លិខអត់មានសល់រយៈសោះពេលឲ្យងប់ទៅចឹងទៅញាតិញោមពុទ្ធបរិស័ទទាំងឡាយផ្លាក់ទៅរស់ទាំងអស់គ្នាបងណាផ្លាក់ទៅរស់ទាំងអស់គ្នាអ្នកដែលសោះទៅបរដាក់ណាបងតាំងពីមត្រីពីរអ្នកតាំងពីទាហានមើលអ្នកជាងហ្នឹងតាំងពីករាជារបស់ក្នុងវាំងហ្នឹងបានរីកភ្លើងឆេះអស់លិខបងណាភ្លើងឆេះទាំងវាំងឆេះទាំងអូរងារហ្នឹងស្លាប់អស់តើស្លាប់មិនមកកើតជាមនុស្សវិញទៅកើតនៅរស់រហូតដល់សពថ្ងៃនេះក៏មកវិញខ្ញុំណាតើដោយសារអីដោយសារធ្វើនៅអំពើបាបកម្មផងហើយជាលទ្ធផលនៃកម្មហើយកម្មនៅតែឲ្យកាលណាយើងធ្វើអំពើអាក្រក់យើងទៅកើតទីទុកលំបាកដូចជារឿងតែអាត្មាវាបានប្រជាក់ពីកណ្ដាលមកអញ្ចឹងខ្ញុំណាចឹងសូមខ្ញុំទាំងអស់គ្នាពិចារណាធម៌ទាំង4ប្រការទាំង5ប្រការហ្នឹងហើយយោមនាំគ្នាធ្វើនៅអំពើល្អទៅណាដើម្បីឲ្យបានសេចក្តីសុខសេចក្តីបានព្រោះថាមនុស្សយើងស្លាប់ទៅត្រូវតែទទួលផលតែពីហ្នឹងកម្មល្អបានទទួលផលល្អកម្មអាក្រក់បានទទួលផលអាក្រក់យ៉ាងណាមិញដូចជាញោមអុកខាន់ជាដើមគាត់បានធ្វើនៅអំពើល្អអញ្ចឹងមានន័យថាពេលគាត់ស្លាប់ទៅយើងមើលឃើញល្អសត្វគ្រប់បែបយ៉ាងតាំងពីគាត់បានបន្តបដាលក្រុមគ្រួសារគួចៅគាត់ក៏បានល្អរហូតដល់គាត់បានកសាងសង្គមកសាងសាសនាក៏បានច្រើនរហូតដល់គាត់ឈឺក៏មានញាតិញោមពុទ្ធបរិស័ទទៅសួរសុខទុក្ខមិនឈប់មិនឈររហូតដល់គាត់មានមិត្តភក្តិញោមប្រធានវត្តយើងនឹងក៏ជាមនុស្សល្អរហូតដល់គាត់ស្លាប់ទៅក៏មានញាតិញោមពុទ្ធបរិស័ទជាពិសេសគឺភរិយារបស់គាត់កូនចៅរបស់គាត់ធ្វើបុណ្យឲ្យរហូតដល់7 8ថ្ងៃរហូតដល់ពេលដែលហែសពក៏មានមនុស្សម្នាមកចាស់កគ្រប់ទិសទីទាំងអស់អាហ្នឹងហើយសុទ្ធតែជាលក្ខណៈមួយដែលយើងអាចមើលឃើញថាជាទង្វើឬក៏ជាអំពើដ៏ល្អរបស់គាត់ដែលអាចឲ្យយើងមើលឃើញចាក់ស្ដែងអញ្ចឹងយើងមើលឃើញចាក់ស្ដែងហ្នឹងហើយជាអំពើល្អអញ្ចឹងកាលណាបើអំពើល្អទាំងអស់ហ្នឹងហើយអាចសន្និដ្ឋានថាគាត់បានទៅដល់ឋានសុគតិភពហើយព្រោះយើងមើលឃើញល្អបច្ចុប្បន្នហ្នឹងចាក់ស្ដែងហើយអញ្ចឹងមានន័យថាគាត់ធ្វើល្អសពគ្រប់បែបយ៉ាងទាំងអស់ហ្នឹងទៅអាចឲ្យធ្វើទៅកម្មទាំងអស់ហ្នឹងក៏គាត់មិនអាចធ្វើល្អកម្មទាំងអស់ហ្នឹងក៏យើងមិនអាចធ្វើបានគ្រប់ទិសទីរហូតដល់ថ្ងៃនេះដែរអញ្ចឹងមានន័យថាគាត់ស្លាប់ទៅកម្មរបស់គាត់ហ្នឹងកម្មល្អកាលណាបើគាត់កម្មល្អបែបហ្នឹងគាត់បានទៅកើតលោកឋានសុគតិភពហើយបងណាប៉ុន្តែយើងបានធ្វើតាមបាលាក៏ជួនទៅដល់គាត់ហើយជួនដល់គាត់ហើយគាត់តែងតែបានទៅកើតលោកឋានសុគតិភពរបស់លាពេលដែលគាត់បានទទួលសុគតិភពរបស់លាហើយយើងទាំងអស់គ្នាគោចៅប្រុសស្រីសាច់ញាតិបងប្អូនទាំងអស់ក៏បានសុខបានចម្រើនដែរអញ្ចឹងដូច្នេះហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយការសម្ដែងធម៌ទេសនាអំពីអភិន្នាបញ្ញវេកណៈធម៌ទាំង5ប្រការតាំងពីជារាធម្មមហេចរអនត្តីតោជាទីធម្មមហេជាធនអនត្តីតោមរណៈធម្មមហេមរណៈអនត្តីតោសាពេមេវិយេហេមេពេហេនិអនិភាវោនិភាវោហើយកម្មសកលមហេកម្មអតិយោតោកម្មយោនិកម្មអពន្ធុកម្មបដិសរណោយ៉ាងកម្មន្តរិសាមិធម៌ទាំង5ប្រការនេះគឺតែយេតយោពុទ្ធបរិស័ទយេតទាំងអស់អាចស្ដាប់បានអាចពិចារណាបានកើទៅជាគុណជាកុសលដល់ជាតិញោមទាំងអស់គ្នាគ្រប់គ្រប់គ្នាហើយអញ្ចឹងទៅទៅនឹងនេះអាភិក៏សំគួរដល់ពេលវេលានឹងបញ្ចប់ក៏ប៉ុន្តែមុនបញ្ចប់ក៏សូមប្រមាណប្រមុំពុទ្ធបដិមនៅកងការមហាកុសលទាំងអស់នេះជួយចំពោះញោមអុកហាន់
តើធ្វើការកិរិយាទៅថ្ងៃអាទិត្យរហូតដល់ថ្ងៃនេះថ្ងៃអាទិត្យវិញហើយចឹងសូមទួងរឹងវិញ្ញាណអខានរបស់ញោមអុកហានមកទទួលយកផលតាំងពីថ្ងៃទី1រហូតដល់ថ្ងៃទី7នេះដើម្បីជាទីកោបចិត្តរចោះពេលដែលបានទទួលហើយរួចផុតចាកកម្មពីវិរិយទាំងអស់នោះបានទៅកោតថាសុគតិភពដល់ថាសុគតិភពងាររីបែកក្រោយឲ្យពួកអជាសេរីមង្គលវិបុលសុខចម្រើនគ្រប់ប្រការកាលពីដល់ភរិយាដល់កូនចៅប្រុសស្រីដល់បងប្អូនកូនចៅដល់សាច់ញាតិដល់ព្រះសង្ឃគ្រប់ព្រះអង្គបានជួបប្រសពនៅពុទ្ធពរទៅពុទ្ធការអាយុវណ្ណសុខៈបលៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រាណពីកាលណាជាម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាជាម្ចាស់ដើមទេវធានដើមបុណ្យមានសេចក្តីពន់ពងបំណងប្រាថ្នានៅសម្បត្តិណាពួរណាសូមឲ្យបានសម្រេចរស់រានតាំងចិត្តគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់ញាតិញោមបបីអខាឡើយអញ្ញាធម្មទេសនាទៅទេវតាការសម្ដែងពួរគ្រីស្ទាក៏សន្មតថាចប់អេវ៉ាំងmen pan a priang kon